ងាកចេញពីបញ្ហាវិបត្តិ COVID-19 គឺចាប់អារម្មណ៍ទៅនឹងជំងឺថ្មីដែលកំពុងតែរាតត្បាតដែរនៅក្នុងប្រទេសកម្ពុជាគឺបញ្ហាជំងឺគ្រុនឈីកវិញម្ដងប្រិមត្តទីមន្ត្រីបើយោងតាមការបង្ហាញឲ្យដឹងថានៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសបាទគឺមានករណីដែលរកឃើញសរុបតទៅកើនចំនួន1007ករណីសង្ស័យទៅហើយក្នុងចំណោម15ខេត្តបាទរាជធានីខេត្តនៅក្នុងប្រទេសកម្ពុជានោះហើយអ្វីដែលសំខាន់ទៅទៀតបាទគឺជារឿងមួយដែលទាមទារឲ្យបងប្អូនប្រជាពលរដ្ឋបង្កើនការប្រុងប្រយ័ត្នអំពីករណីដែលកំពុងតែកើតមានឡើងទៅលើជំងឺគុនឈីកបាទឈីកគុនយ៉ាតុនគុនយ៉ានៅក្នុងប្រទេសកម្ពុជាដែលកំពុងតែកើតមានឡើងដែលកើនដល់ទៅចំនួន1700ករណីទៅហើយហើយអ្វីដែលសំខាន់ទៅទៀតចង់បង្ហាញជូនអំពីរោគសញ្ញានៃជំងឺគ្រុនឈីកគុនយ៉ានេះដែលអាការៈគឺបានបង្ហាញឃើញថាមានដូចជាគ្រុនក្តៅស្រួតស្រាលលើសពី38អង្សាសេបាទមានអាការៈឈឺក្បាលឈឺសន្លាក់មានស្នាមកន្ទួលក្រហមលើខ្លួននិងស្បែកដៃហើយឈឺសាច់ដុំក្អួតចង្អោនិងអស់កម្លាំងប្រិមត្តជាទីមន្ត្រីនេះជាអាការៈមួយដែលចេញសញ្ញាថាគឺមានការកើតនៅជំងឺគ្រុនឈីកអ្វីដែលសំខាន់ទៅទៀតតកតងទៅនឹងវិធានការវិញក្រសួងសុខាភិបាលក៏បានបង្ហាញជូនទៅដល់ឲ្យបងប្អូនប្រជាពលរដ្ឋយើងនឹងមានការចូលរួមចំណែកក្នុងការទប់ស្កាត់និងការការពារខ្លួនផងដែរចំពោះវិធានការនៃការការពារខ្លួនបាទឲ្យជៀសផុតពីការឆ្លងជំងឺគ្រុនឈីកគុនយ៉ានេះគឺត្រូវតែបំបត្តិជំងឺមូសខ្លាដោយធ្វើអនាម័យសម្អាតនៅជុំវិញគេហដ្ឋានការពារកុំឲ្យមានទឹកដក់ហើយស្លៀកពាក់សម្លៀកបំពាក់ហ្នឹងក៏ត្រូវតែមានសម្លៀកបំពាក់ហ្នឹងដៃអាវវែងនិងស្រោមដៃស្រោមជើងធ្វើយ៉ាងណាគ្រប់ដណ្ដប់រាងកាយហ្នឹងឲ្យជិតល្អរាល់ការសម្រានគឺត្រូវតែសម្រាននៅក្នុងមុងព្រមទាំងបើកបង្អួចទ្វារហ្នឹងឲ្យមានខ្យល់អាកាសនៅពន្លឺចេញចូលបានល្អហើយត្រូវតែប្រាស់ប្រាស់ថ្នាំបាញ់ឬក៏លាបឬក៏ធ្វើយ៉ាងណាការពារកុំឲ្យមានមូសខាំឲ្យសោះហើយបើមានរោគសញ្ញាណាមួយដែលសង្ស័យដោយតែអាការៈខ្ញុំបានបង្ហាញជូនមានដូចជាគ្រុនក្តៅស្រួចស្រាលលើសពី38អង្សាសេឈឺក្បាលឈឺសន្លាក់មានស្នាមកន្ទួលក្រហមលើខ្លួននិងស្បែកដៃឈឺសាច់ដុំកូនចង្អោនិងអស់កម្លាំងជាដើមនោះសូមរុះរាន់ឡើងទៅកាន់គ្រូពេទ្យនៅក្បែរជិតខាងលំនៅឋានដើម្បីជួយសង្គ្រោះជាបន្ទាន់